Happy Black Day បាទគួរឲ្យអាណិតរំដំមែនតើបាទប្រេសរាំបេះដូងប្រេសរាំ Black Day ចង់និយាយថា Black Day នេះគឺចង់និយាយថាបើថាចង់និយាយថាខ្ញុំអាចសុំឲ្យ Why Why Day នេះគឺចេះមកអាយ៉ៃនឹងកាន់ຕົកហើយណាចាខ្ញុំកាន់ຕົកខ្ញុំចាំមកអត់និយាយខ្ញុំដាល់នេះហើយដាក់ដាល់ហើយគេថាដាល់ហើយនេះខ្ញុំឲ្យចាំហាក់ឲ្យបាត់ដាល់ចាចាត់ចាត់ទ្រុងមែនចាំនិយាយហិនចាំឆ្អែតពេកឆ្អែតពេកគេធ្វើឆ្អែតពេកហ្នឹងវាមានមិនមែនទីលើកទី1ពួកគេធ្វើឲ្យឆ្អែតដល់ទី10000ហ្នឹងចាដាល់អានឹងគេឌឺឡើងដល់ហ្មងហ៎ចាឥឡូវទៅគ្នាផឹកហ៎ចាឥឡូវអូឆ្ងាយឆ្ងាយម៉ាសៃម៉ាសៃឆេងឆេងម៉ាសៃសសៃរួមឥឡូវឆេងម៉ាសៃសិនលើនិយាយរួម100លើ100ហ្នឹងគេក្លាប់ចាក់ហ្មងណោះនិយាយរួមវាកាលពីមុនវាអញ្ចឹងតែឥឡូវវាចុះមកអញ្ចឹងហ្មងបាច់ទេឥឡូវផឹកយកចាហើយមុនផឹកខែនេះមិនបានដែរប្រេតកៅនេះ8000 8000ដុល្លារអត់ប្លែកទេប្លែកដែរមកនៅប្រែណាម៉ានម៉ានប៉ុន3000 3000ដុល្លារក្នុងកៅនេះចាអូចាំថាមកចាំប្លែកដែរថាមកចាំអាំ3000ហ្នឹងឡើងទៅនេះណាពីណែពីណែអរេណាអរេមកស្នាពីណែយល់ហ៎ជឿពួកអាចជាពូរហោតាំងពីថ្ងៃពួកម៉ាក់ខ្ញុំតាំងពីថ្ងៃខ្ញុំពួកតែតាគាត់អាចក្រេមួយម្លែកមួយក្រេក្រេហ្នឹងចង់ឲ្យថាបងហ្នឹងវាលក្ខណៈស្វីតតែប៉ុណ្្នឹងហ៎យល់អីស្វីតទៀតហ៎ស្វីតណាស់តែចេះភីញ៉េចង់បន្តឲ្យគេគេគេយើងច្នះនេះហើយយកមែនយកមកក្រេអេសុំអឺពិធីនោះអញ្ចឹងណាបើសិនជាកញ្ញាអត់ដែរសុំចេះលក្ខណៈថាតាមលះហាមគ្នាអញ្ចឹងយើងនាងខ្ញុំសុំសួរជាលក្ខណៈចង់ដឹងនៅពេលនេះដែរថ្ងៃនេះកញ្ញាមានអារម្មណ៍យ៉ាងណាហើយកញ្ញាមានអ្វីផ្ញើទៅកាន់លោកហេងឡុងដូចជាពាក្យថា I love ណែតោះដែរដូចជាពាក្យថា I love you បងសំឡាញ់អូនដែរនិយាយពាក្យហ្នឹងឯងគាត់ដែរឲ្យឡើងគាត់ដែរគឺស្វីតឆាប់អត់ទេអេបាត់សិននិយាយសិនបាត់ឈប់ចង់និយាយថាយើងកំដរអ្នកឈឺចាក់បើយើងនិយាយផ្អែមឲ្យអ្នកអ្នកគ្រប់គ្នាអូអត់អីទេអត់អីទេដើម្បីឲ្យរំសាយចិត្តខ្លះដើម្បីរំសាយចិត្តហោះជឿនចំពោះលោកហេងឡុងមួយមកដែរបាត់ដំបងហេងឡុងដែរនៅបាត់ដំបង I miss you much ខ្ញុំស្រឡាញ់អ្នកទៀតខ្ញុំស្រឡាញ់លោកឯងអីបងណែខ្ញុំចង់និយាយថាតួខ្ញុំប្លែកឥឡូវហ្នឹងខ្ញុំភីងវិញទៅប៉ិនថាសេបាយបាយតោះបាយបាយបាយ Thank you Jay I love you